ការព័ត៌មានបន្តនៃកម្មវិធីសុខសប្បាយកម្ពុជាគឺកម្មវិធី Genesis 2.0 របស់សិស្សវិទ្យាល័យពាណិជ្ជកម្ម Yokohama ប្រទេសជប៉ុនមកទស្សនកិច្ចនៅប្រទេសកម្ពុជាកម្មវិធី Genesis 2.0 សម្រាប់ឆ្នាំ2014នេះគឺជាកម្មវិធីផ្លាស់ប្ដូរបទពិសោធន៍ចំណេះដឹងប្រពៃណីវប្បធម៌ក្រោមកិច្ចសហប្រតិបត្តិការរវាងប្រទេសកម្ពុជានិងប្រទេសជប៉ុនក្នុងគោលបំណងរឹតចំណងសាមគ្គីភាពឲ្យកាន់តែមានភាពស្អិតរមួតក៏ដូចជាការផ្លាស់ប្ដូរនិងចែករំលែកនូវបទពិសោធន៍និងការរស់នៅរបស់ប្រទេសទាំងពីរក្នុងដំណើរទស្សនកិច្ចរយៈពេល5ថ្ងៃនៅក្នុងប្រទេសកម្ពុជារបស់ក្រុមសិស្សមកពីវិទ្យាល័យពាណិជ្ជកម្ម Yokohama ប្រទេសជប៉ុនដែលមានសិស្សចំនួន40នាក់និងត្រូវបានបែងចែកជា2ក្រុមដើម្បីទៅទស្សនកិច្ចនៅតាមសាលារៀនចំនួន4ផ្សេងគ្នាក្នុងក្រុងភ្នំពេញរួមមានវិទ្យាល័យព្រះស៊ីសុវត្ថិវិទ្យាល័យទួលទំពូងវិទ្យាល័យបាក់ទូកនិងវិទ្យាល័យហ៊ុនសែនបុរនីវត្តភ្នំលោកសំកំសាននាយករងវិទ្យាល័យព្រះស៊ីសុវត្ថិបានឲ្យដឹងថានិយាយអំពីការទទួលបានការរីកចម្រើនអត្ថប្រយោជន៍ពីកម្មវិធីនេះគឺសម្រាប់ខ្លួនខ្ញុំផ្ទាល់ខ្ញុំមើលឃើញពីការយកចិត្តទុកដាក់របស់យុវជនយើងជាពិសេសគឺសម័យនេះគឺសម័យដែលយុវជនយុវវ័យទទួលយកនៅអ្វីដែលថ្មីដែលជាវប្បធម៌បរទេសក្តីវប្បធម៌ខ្លួនឯងដែរគឺត្រូវការចាប់អារម្មណ៍យ៉ាងខ្លាំងដូច្នេះការទទួលបានពីកម្មវិធីនេះគឺយុវជនយើងបានស្គាល់ច្បាស់អំពីវប្បធម៌ណាជាវប្បធម៌របស់ប្រទេសណានីមួយៗបានច្បាស់លាស់ដូចជាជប៉ុនគេស្លៀកពាក់របៀបម៉េចគេមានអាហាររបៀបម៉េចគេមានខោអាវរបៀបម៉េចរបៀបពាក់យ៉ាងម៉េចម៉ូដសក់យ៉ាងម៉េចគេនឹងស្គាល់ច្បាស់ពេលដែលថ្ងៃក្រោយទៅគេនឹងឃើញតារាណាឬក៏ប្រទេសណាមួយធ្វើម៉ូដណាគេនឹងស្គាល់ថាអូម៉ូដនេះគឺជាម៉ូដជប៉ុនគេនឹងទទួលបានចំណេះដឹងនេះពីកម្មវិធីរបស់យើងហើយទន្ទឹមនឹងទៀតក៏យើងអាចយល់ដឹងអំពីវប្បធម៌ទូទៅរបស់ប្រទេសនីមួយនីមួយជាពិសេសប្រទេសជប៉ុននៅពេលនេះយើងដឹងយ៉ាងច្បាស់ថាតើប្រទេសជប៉ុនដែលយើងមិនដែលបានទៅតែពេលនេះគឺជប៉ុនបាននាំវប្បធម៌ហ្នឹងមកស្រុកយើងបកបង្ហាញយើងដើម្បីឲ្យយើងស្គាល់នេះគឺជាអ្វីដែលយុវជនយើងបានទទួលពីកម្មវិធី Genesis 2.0សម្រាប់កម្មវិធី Genesis 2.0 នេះគឺជាឱកាសល្អមួយសម្រាប់យុវវ័យកម្ពុជានាពេលបច្ចុប្បន្នបានចែករំលែកនៅបទពិសោធន៍វប្បធម៌ប្រទេសរបស់ខ្លួននិងស្វែងយល់ពីគ្នាទៅវិញទៅមកដើម្បីធ្វើឲ្យពួកគេស្គាល់កាន់តែច្បាស់អំពីវប្បធម៌របស់ប្រទេសជប៉ុនដូចជាវប្បធម៌ប្រពៃណីសម្លៀកបំពាក់ចំណីអាហារនិងការរចនាម៉ូដសក់ជាដើមអ្នកគ្រូអូគូយ៉ាម៉ាណូរ៉ូកូសាស្ត្រាចារ្យផ្នែកសម្ផស្សនៅក្នុងសាលាពាណិជ្ជកម្មយូកូហាម៉ាបានឲ្យដឹងថានេះជាលើកដំបូងដែលពួកយើងបានមកទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជានៅពេលនេះហើយយើងមានគោលបំណងចង់ផ្លាស់ប្ដូរនៅបទពិសោធន៍វប្បធម៌រវាងប្រទេសជប៉ុននិងប្រទេសកម្ពុជាខ្ញុំចង់បង្ហាញអំពីបច្ចេកទេសផ្នែកអ៊ុតសក់កាត់សក់និងសម្ផស្សរបស់ប្រទេសជប៉ុនហើយខ្ញុំពិតជាសប្បាយរីករាយណាស់នៅអ្វីដែលពួកយើងបានធ្វើគឺជាផ្នែកមួយដែលអាចជួយដល់សង្គមកម្ពុជាសម្រាប់ពេលនេះខ្ញុំចង់ចែកចាយនៅវប្បធម៌កាវៃឬហៅថាសម្រស់របស់ប្រទេសជប៉ុនជាវប្បធម៌ដែលគួរឲ្យស្រឡាញ់និងកំពុងពេញនិយមជូនដល់ប្រជាជនកម្ពុជាបានសិក្សាស្វែងយល់ចំពោះសាលារបស់យើងគឺបានយកចិត្តទុកដាក់ទៅលើបុគ្គលិកលក្ខណៈរបស់សិស្សម្នាក់ៗសង្កត់ធ្ងន់ធ្វើយ៉ាងណាឲ្យសិស្សរបស់យើងមានគំនិតក្នុងការច្នៃប្រឌិតនិងបង្កើតអ្វីដែលថ្មីថ្មីហើយសម្រាប់រយៈពេលដែលខ្ញុំបាននៅកម្ពុជានេះផងដែរខ្ញុំបានចាប់អារម្មណ៍អំពីភាពសាមញ្ញក្នុងការតុបតែងខ្លួនពិសេសនោះគឺអត្តចរិតដ៏ស្លូតបូតនិងទឹកមុខប្រំប្រៃរបស់ប្រជាជនកម្ពុជាហើយអ្វីដែលខ្ញុំចាប់អារម្មណ៍ខ្លាំងមួយទៀតគឺប្រទេសកម្ពុជាជាប្រទេសដែលធ្លាប់បានឆ្លងកាត់នូវបទពិសោធន៍ដ៏ជូរចត់ជាច្រើនប៉ុន្តែកម្ពុជាខិតខំប្រឹងប្រែងស្ដារនិងអភិវឌ្ឍប្រទេសរបស់ខ្លួនរហូតដល់ពេលនេះខ្ញុំសូមអរគុណយ៉ាងខ្លាំងដល់កម្ពុជាដែលបានផ្ដល់ឱកាសសម្រាប់ពួកយើងមកចែករំលែកនៅក្នុងពេលនេះស្ថិតនៅក្នុងឱកាសដ៏សប្បាយរីករាយក្នុងការចែករំលែកបទពិសោធន៍ចំណេះដឹងនិងវប្បធម៌រវាងប្រទេសទាំងពីរសិស្សនៅក្នុងវិទ្យាល័យព្រះស៊ីសុវត្ថិបានធ្វើបទបង្ហាញអំពីសក្តានុពលលើគ្រប់វិស័យដែលប្រទេសកម្ពុជាមាននិងបង្ហាញនៅវប្បធម៌ប្រពៃណីនៃការស្លៀកពាក់តាមថ្ងៃនិងពណ៌ទាំង7របស់ប្រជាជនខ្មែរ
ហើយក្រុមសិស្សដែលមកពីប្រទេសជប៉ុនបានចែករំលែកនៅវប្បធម៌នៃការស្លៀកសម្លៀកបំពាក់យូកាតានិងគីម៉ូណូដែលជាសម្លៀកបំពាក់ប្រពៃណីមហូបស៊ូស៊ីជំនាញបច្ចេកទេសក្នុងការផាត់មុខធ្វើក្រចកច្នៃម៉ូដសក់ប្លែកៗនិងការបង្ហាញពីវប្បធម៌ខាវ៉ៃដែលគួរឲ្យស្រឡាញ់និងពេញនិយមនៅប្រទេសជប៉ុនផងដែរជេឡាស៊ីអូម៉ាអេនជេលីកាអូសាវ៉ាស៊ីអូមីនីស៊ីយ៉ាម៉ារីជាសិស្សដែលមកពីសាលាពាណិជ្ជកម្មយូកូហាម៉ាបានឲ្យដឹងរួមគ្នាថាカンボジアの人が日本に一番何を興味持ってるのかがあまりわからないんですけど、私は日本のខ្ញុំបានឃើញភាពខុសគ្នារវាងប្រទេសកម្ពុជានិងប្រទេសជប៉ុនពិសេសខ្ញុំបានសិក្សាច្រើនពីវប្បធម៌និងទំនៀមទម្លាប់របស់កម្ពុជាផងដែរចាប់តាំងពីខ្ញុំបានមកដល់កម្ពុជាកាលពីម្សិលមិញគឺខ្ញុំបានទៅទស្សនានៅសារមន្ទីរជាតិនិងសារមន្ទីរនានានៅទីនេះហើយខ្ញុំក៏បានយល់អំពីប្រវត្តិសាស្ត្ររបស់កម្ពុជាដែលធ្វើឲ្យខ្ញុំទទួលបាននូវអារម្មណ៍កំសត់ដែលប្រជាជនកម្ពុជាបានទទួលរងនូវបញ្ហាជាច្រើនពីអតីតកាលខ្ញុំក៏បានចាប់អារម្មណ៍នូវចំណុចល្អៗជាច្រើនដែលកម្ពុជាមានហើយក្នុងរយៈពេលដែលខ្ញុំនៅកម្ពុជាខ្ញុំចង់សិក្សាឲ្យបានច្រើនបន្ថែមទៀតដើម្បីយកនៅបទពិសោធន៍ទាំងនេះត្រឡប់ទៅប្រទេសជប៉ុនវិញផងដែរសម្រាប់ថ្ងៃនេះជាលើកដំបូងដែលខ្ញុំបានផ្លាស់ប្ដូរនៅបទពិសោធន៍ជាមួយប្រជាជនកម្ពុជាខ្ញុំបានទទួលនៅអារម្មណ៍កក់ក្ដៅយ៉ាងខ្លាំងក្នុងការទំនាក់ទំនងជាមួយពួកគេធ្វើឲ្យត្បិតតែខ្ញុំមិនចេះភាសាអង់គ្លេសច្រើនក្ដីប៉ុន្តែខ្ញុំបានទទួលនៅភាពរាក់ទាក់ពីសំណាក់ប្រជាជនកម្ពុជាហើយអ្វីដែលខ្ញុំបានធ្វើការចែករំលែកនៅទីនេះគឺការស្លៀកសម្លៀកបំពាក់យូកាតានិងគីម៉ូណូជាសម្លៀកបំពាក់ប្រពៃណីរបស់ប្រទេសជប៉ុនការផាត់មុខបែបជប៉ុននិងការបង្ហាញពីវប្បធម៌ខាវ៉ៃអ៊ីដែលគួរឲ្យស្រឡាញ់និងកំពុងពេញនិយមនៅជប៉ុនហើយអ្វីដែលសំខាន់គឺពួកយើងចង់ឲ្យប្រជាជនកម្ពុជាកាន់តែបានយល់អំពីវប្បធម៌ខាវ៉ៃដែលគួរឲ្យស្រឡាញ់និងផ្នែកបច្ចេកទេសថែរក្សាសម្ផស្សរបស់ប្រទេសជប៉ុនផងដែរកម្ពុជាអស្ចារ្យណាស់កម្ពុជាសេកូអើយបើតាមខ្មែរយើងគឺការផាត់មុខរបស់ខ្មែរយើងគឺផាត់យ៉ាងណាមើលឲ្យឃើញសុភាពរំទុំប៉ុន្តែជប៉ុនយើងផាត់ឲ្យមានលក្ខណៈស៊ីវិល័យហើយមើលទៅគួរឲ្យស្រឡាញ់យោងតាមសេចក្តីប្រកាសរបស់ក្រសួងព័ត៌មាននៃព្រះរាជាណាចក្រកម្ពុជាសម្រាប់កម្មវិធី Genesis 2.0 ប្រទេសកម្ពុជាបានធ្វើការជ្រើសរើសបេក្ខជនជាសិស្សនិស្សិតនៅក្នុងប្រទេសចំនួន80នាក់តាមរយៈកិច្ចសម្ភាសនឹងត្រូវបែងចែកជា2ក្រុមកាលពីខែតុលាកន្លងទៅហើយដើម្បីបញ្ជូនទៅទស្សនកិច្ចនៅប្រទេសជប៉ុនសម្រាប់ឆ្នាំ2015ខាងមុខដោយក្រុមទី1មានចំនួន40នាក់នឹងត្រូវចេញដំណើរនៅថ្ងៃទី12ដល់ថ្ងៃទី20ខែមករាឆ្នាំ2015ចំណែកក្រុមទី2មានចំនួន40នាក់ដដែលនឹងត្រូវចេញដំណើរនៅថ្ងៃទី26ខែមករាដល់ថ្ងៃទី3ខែកុម្ភៈឆ្នាំ2015